អង្គវិញយើងពិបាកដោយទៅគេខាងលោកីដែរយើងអត់គិតពីសេចក្តីស្មោះត្រង់អំណរសុខសាន្តអត់ធ្មត់នេះទេបើសិនជាយើងបើសិនជាជាយើងអ្នកអត់ជឿព្រះអង្គវិញគឺដូច្នោះចុះបើយើងអ្នកជឿព្រះអង្គយើងមានចិត្តអត់ធ្មត់ផ្លោតបោតសប្បុរសស្មោះត្រង់ហើយយើងដឹងខ្នាតហើយឧទាហរណ៍ថាបើសិនយើងឧទាហរណ៍ថាយើងខ្ចីលុយគេអញ្ចឹងអូគេមករកលុយយើងប៉ុន្តែពេលខ្លះយើងថាខ្ញុំមានខ្ញុំនឹងឲ្យប៉ុន្តែបើសិនជាយើងឧទាហរណ៍ថាយើងគេជពាក់លុយយើងអញ្ចឹងយើងទៅទាគេទៅទាគេយើងគិតថាយើងទាមិនបានបើយើងជឿព្រះអង្គយើងអត់ចេះខឹងគេមិនអញ្ចឹងលោកគ្រូប៉ុន្តែបើសិនជាគេអ្នកអត់ជឿព្រះអង្គបំជេរដៀលខ្មេះទៅវិញទៅមកបាត់ណាបាត់ណីដែរសម្រាប់យើងអ្នកជឿព្រះអង្គយើងគិតថាព្រះអង្គប្រទានពរឲ្យយើងគ្រប់អ្វីៗទាំងអស់ព្រះអង្គនឹងសងយើងទោះបីថាអ្នកជពាក់លុយនោះគេមិនឲ្យគឺយើងទុកចិត្តលើព្រះអង្គគឺព្រះអង្គនឹងសងយើងវិញចាខ្ញុំមានប៉ុណ្ណឹងលោកគ្រូសូមអរគុណ បាទអរគុណព្រះអង្គល្អតែ